នាំមកជូនទស្សនាដោយបាទដឹកពីទៅអើកបាកាស៊ូហ្គាស៊ីមានជាតិស្ករ 100% ដែលអ្នកជំនាញទឹកនោមផ្អែមក៏អាចពឹងកម្លាំងបានកាយមកធ្លាប់បំបីភ្នំថ្លៃស្នេហាក្លិនតូនីសាធ្លាប់ស្រោបស្រង់ដំបងហើយបងចាំចរណៃអូនសាញ់តែខ្ញុំនឹកបារម្ភម្នាក់ឲ្យជឿជាក់តែគិតថាគេគឺជាបារម្ភជាទីស្នេហាក៏ចិត្តបងស្មានបែងដងសុំពឹងទាំងស្លាំងនៅក្បាលអូនជាដង្ហើមស្នេហ៍បងងួនល្អងមានស្ងួនកុំប្រាបងរងសាថៃគ្រប់នាទីអូនជាដង្ហើមស្នេហ៍បងបែងដងជួងស្រង់ឈរវេដៃទាំងពីរបងបច្ចៈកូនជាដង្ហើមស្នេហ៍បងអូនបងនឹកអូនអូនអត់ជាទេអូនអត់ជាទេបើអូនមិនជឿអូនសួរបេះដូងរបស់ខ្លួនឯងទៅព្រោះបេះដូងរបស់អូនជឿចិត្តបងជាងខ្លួនរបស់អូនទៅទៀតបងអូនមិនជឿអូនសួរបេះដូងរបស់ខ្លួនឯងទៅពីព្រោះបេះដូងរបស់អូនជឿចិត្តបងជាងខ្លួនរបស់អូនទៅទៀតអូនមិនជឿបងទេព្រោះអីវាកាន់ជើងបងជាងអូនបេះដូងរបស់បងក៏កាន់ជើងអូនជើងបងទៅទៀតភារាអូនបងចង់ប្រាប់ថាកៃដេចមិនប្រណីកូននឹងវាមិនចោលមកទៀតទេវាប្រកែកណាស់ហើយឲ្យអ្នកជើងបងគេរបៀបមិនហ្នឹងហ៎សូមបីតែប្អូនប្រឡងក៏មិនដឹងដែរនេះ